ំជាប្រចាំទូករបងវាស្ទង់លឿនជាងសត្វខ្លាប្រណាំងមិនខ្លាចទេណាប្រណាំងមិនខ្លាចទេណាព្រោះជាទូកគេនោះល្បីទាំងខ្នាតវែងនិងខ្នាតខ្លីទាំងខ្នាតវែងនិងខ្នាតខ្លីមិនខិតភ័យព្រួយអ្វីទាំងអំជំនាញអំលឿនដូចហំជំនាញអំលឿនដូចហំអូនមើលចង់នៅចាំងទៅមុខទូកអបងពួកក្បាលវាលើកទី1ខាងលឿនកំសែរលាស់ជួយខាងលឿនកំសែរលាស់ជួយច្រែងទឹកដូចជានិក្រៀនច្រែងទឹកដូចជានិក្រៀនពួកក្បាលទី2វ៉ាផាច់មិនហើយអង្គំរងសួរជ័យជោគចាប់កងពាន់ទី3ជោគចាប់កងពាន់ទី3ហើយបាលីការពារអង្គំជាយកទូកធាក់ទូកវៀងជាយកទូកធាក់ទូកវៀងទូកមកបងមហាសែនខ្លាំងទូកមកបងមហាសែនខ្លាំងទូកប្រណាំងស្រុកយើងលឿនក្រៃនឹងស្នាដៃទូកអូនខ្វាយអូនឃើញទេទូកបងឈ្នះហើយអូនឃើញទេទូកបងឈ្នះហើយHey, you're bad.
បនអំទូកមួយឆ្នាំគឺមានតែម្ដងស្រស់នួនល្អបនធំខ្មែរពិតសំពាំងព្រះថែអអំពុកលោយប្រទីបគ្រប់គ្នាតែធ្វើវត្តមូលមិត្តសងក្នុងចិត្តសូមសុខសួស្ដីបនអំទូកគឺនឹងដល់ដូនតាជើងជលសាកងទ័ពថ្លាថ្លៃខំច្បាំងយកឆ្នាំពីពួកអបឡាំងទៅត្រៀមទឹកដីចាំជាតិឈាមលោកឈាមពេញពុកម៉ែមិនភ្លេចលោកឡើយយើងត្រូវរក្សាវប្បធម៌ប្រពៃនេះមកពីមូលមីរក្សាឲ្យថ្លាថ្លៃឲ្យនៅតែគង់វង្សអរផលផងលើទឹកដីឲ្យនៅតែគង់វង្សហើយអរផលផងលើទឹកដីទាំងប្រុសទាំងស្រីមកជប់មានជ័យរស់នឹងសេងសាអពុកសះសបាយអស់ចាប្រជាខេមរាសះសបាយពេកក្រៃបនអពុកសះសបាយអស់ចាប្រជាខេមរាសះសបាយពេកក្រៃបនអពុកសះសបាយអស់ចាប្រជាខេមរាសះសបាយពេកក្រៃបនអពុកសះសបាយអស់ចាខំរាសាសបាយពេលក្រៃថាថាបនអំទុំមួយឆ្នាំគឺមានតែម្ដងស្រស់នួនល្អបនភូមិខ្មែរពេញសំពះព្រះថែអបអបពុកលោយប្រទីបវត្តមូលមិនសងក្នុងចិត្តសូមសុខសួស្ដីបនអំទុំគឺនឹងដល់ដូនតាជើងជលសាកងទ័ពថ្លាថ្លៃខំច្បាំងយកឈ្នះពីពួកអបឡាំងទៅទៀតទឹកដីឈាមលោកសែនប្របីខ្មែរប្រុសស្រីចងចាំជានិច្ចឈាមលោកឈាមពេញខ្មែរមិនភ្លេចលោកឡើយយើងត្រូវរក្សាប្រពៃនេះនាំគ្នាមូលមីរក្សាឲ្យថ្លាថ្លៃឲ្យនៅតែគង់វង្សហើយល្អផូរផង់ទៅលើទឹកដីឲ្យនៅតែគង់វង្សហើយល្អផូរផង់ទៅលើទឹកដីទាំងប្រុសទាំងស្រីមានជោគមានជ័យរស់នឹងសេបសាមបនអំទូសះសបាយអស់ចាប្រជាខេមរាសះសបាយពេកក្រៃបនអំទូកសះសបាយអស់ចាថាបជាខេមរាសះសបាយពេកក្រៃបនអំទូកសះសបាយអស់ចាបជាខេមរាសះសបាយពេកក្រៃបនអំទូកសះសបាយអស់ចាបជាខេមរាសះសបាយពេកក្រៃអរគុណចា